ពាក់ព័ន្ធទៅនឹងវិស័យសុខាភិបាលយើងផ្ដោតទៅលើបញ្ហាជំងឺសាទឹកជាពិសេសទៅលើបានថាសត្វពាហនៈរបស់ប្រជាកសិករនៅក្នុងខាងខេត្តកំពង់ចាមអភិបាលខេត្តកំពង់ចាមអៃដាមអ៊ុនយ៉ាដាបានដឹកនាំក្រុមការងារមន្ត្រីជំនាញពិនិត្យចុះបើកយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺសាទឹកទៅដល់សត្វពាហនៈជូនដល់ប្រជាកសិករនៅក្នុងភូមិអូកណ្ដាលឃុំព្រែកក្របៅស្រុកកងមាសអៃដាមបានបញ្ជាក់ដែរថាការចិញ្ចឹមសត្វពាហនៈរបស់ប្រជាកសិករគឺមិនត្រឹមតែមានប្រយោជន៍សម្រាប់ភ្ជួររាស់ប៉ុណ្ណោះទេគឺពួកគាត់ក៏អាចទទួលបានផលប្រយោជន៍ពីការលក់សាច់សត្វពាហនៈទាំងអស់នោះផងដែរអញ្ចឹងម្យ៉ាងទៀតតាមរបាយការណ៍របស់មន្ទីរកសិកម្មបានបញ្ជាក់ថាសម្រាប់ខេត្តកំពង់ចាមមាននាំសាច់ចេញទៅក្រៅខេត្តច្រើនជាងខេត្តដទៃដើម្បីលក់នៅលើទីផ្សារផ្គត់ផ្គង់តម្រូវការរបស់ប្រជាពលរដ្ឋដូច្នេះការផ្គត់ផ្គង់សាច់សត្វនៅខាងក្រៅនេះដើម្បីឲ្យទទួលបានគុណភាពការគាំពារផ្នែកសុខភាពគឺប្រជាកសិករចាំបាច់ត្រូវតែការពារសុខភាពសត្វដើម្បីឲ្យសាច់សត្វនឹងមានគុណភាពល្អមិនប៉ះពាល់ដល់សុខភាពរបស់បងប្អូនប្រជាពលរដ្ឋដែលទទួលទានអាយដាមអភិបាលខេត្តក៏បានរំលឹកផងដែរកាលពីឆ្នាំមុនសម្រាប់ស្រុកកងមាសធ្លាប់មានបញ្ហាសត្វពាហនៈការជំងឺសាទឹកអញ្ចឹងចំពោះឆ្នាំនេះនៅក្នុងឃុំបារាយស្រុកស្រីសន្ធរក៏មានបញ្ហាជំងឺនេះកើតទៅលើសត្វក្របីចំនួន7ក្បាលប៉ុន្តែប្រការនេះត្រូវបានមន្ត្រីជំនាញពេទ្យសត្វនៃមន្ទីរកសិកម្មខេត្តចុះទៅពិនិត្យនិងព្យាបាលសង្គ្រោះបានទាន់ពេលវេលានិងត្រូវបានបិទបញ្ចប់នៅស្រុកស្រីសន្ធរនោះមិនមានការឆ្លងរាលដាលទៅតំបន់ផ្សេងផ្សេងនោះទេអាយដាមអភិបាលខេត្តក៏បានយកឱកាសនេះផ្ដាំផ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមយកចិត្តទុកដាក់ថែទាំសុខភាពដោយសារបញ្ហាអាកាសធាតុនិងការប្រែប្រួលបង្កឲ្យមានជំងឺច្រើនដែលធ្វើឲ្យប៉ះពាល់ដល់ការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋដូច្នេះក៏ត្រូវតែការពារបឋមដោយតាមការចាក់វ៉ាក់សាំងឬក៏រស់នៅស្អាតមានអនាម័យល្អហើយប្រសិនបើប្រជាពលរដ្ឋមានជំងឺក៏សូមប្រញាប់ទៅពិគ្រោះនឹងព្យាបាលនៅឯមន្ទីរពេទ្យឲ្យបានទាន់ពេលវេលា